ตุเอาไว้บานเชียมรุษีแต่เพื่อสังเกตนังคณีมันจะจบตั้งปีสมัยโบราณรหดดอลสมัยปัจจุบันบรรทุใบเชียสังคมมนุษย์มีการวิวัฒน์มีการอบรมนังมีปัจจัยการวิเชียจืนเลื่อนจังนากระไดก็สังเกตนักแต่บรรทอการมีนตามตุสนะประวัติศาสตร์ในโชบายนังจัตสะสังเกตมันแมนจะเรื่องใจดานตีก็ปัจจัยวิบัติดาลมปีกตาริโกลมุจำนวนได้ดามเจนปีจัดลบล้นระบอบมนุษย์เชียประเทศมูลเหตุจำบองได้นอมไอรุษีแต่แต่เพื่อสังเกตนังคณีมันจะจับมีโดยชีตีมุยการประกวดประเชิญดันดามทนทีนตั้งปียกสมัยโบราณรหดดอลเป็นปัจจุบันมูลเหตุที่มุ่งในการประโยชน์คณีคือการดันดามทนทีนดำใบการรูเรียนมีชีวิตนังการสันสมเพียบมีบานการเปลี่ยนดัตการมนุษย์ดันดามคณีเนื้อกันแรงบอบบั่นประพบทักเสบียงอาหารนังได้ทลีสำหรับดำดอกก็เป็นแต่ขนมเป็นปัจจุบันสังเกตแต่เนื้อปีกลอยการดันดามการกรุบกรองอันโดมเปล่งการ์ดไร้มีดำไหลเพลย์เป็นกิจกรรมจุดศาสตร์นังการกรุบกรองผู้มาศาสตร์ในโจบายเจดามเนื้อเป็นทนเทียนมีกำนัดตุ่มนัวพอประเจ้าแต่การ์ดมีแหลงที่ปีไม่จะตามนายนังวิบัติสันติสุขธนาดักนวมเมกอลสัมปอนหรือประเทศในมุยแต่มีมาจะตาจ้องปงริจอำนาจจะบักลุนเลยปีนี้นึกน้องทำเนี่ยทำนองอันตรายมีนตำรงมวยได้แก่หาถา security dilemma ได้มีในท่าวิบัติสันติสุขเนื้อเป็นประเทศมวยขัดคำปงเริงโจที่ระบักลุนในใบกาเปียคลุนประเทศจัดค้างใบจีเมลเคยท่าวิจิกากลมริมกำไฮเจวินโดยสารแต่เพียบไปคล้ายในการมันตกจัดขณีปูเกก็ประกวดประเจิญสัมปีวุฒิเราโหดเชียนดอลกาปทุกสังเกตที่ใบทอมจิตกรมในชมระบอบมนุษย์ตามเรียกคณะจัตสามนุษย์มีนเนื้อการวิวัฒน์โดยจ้องกรองคณีจิกรมโดยจิกรุษากอลสัมปวนจิตซาหรือประเทศจิตตามใบกาปีคณีการรูปรวมคณีนี้คือจีดึงหล่อก็เป็นแต่วิกบังการในพนัดกำเนิดเยื้องหนึ่งปุเก้ผ่องได้พนัดกำเนิดนี้งี้หนึ่งปลายคลายเต้าจิการหรืออ่างจิตซาหรือจิตในจมชลได้เฟื่อไอ้มนุษย์งี้สรุปขนมการประพฤติอำเภอหังษาหรือเนี่ยกลายกลมได้เหมือนมีนอารมณ์ขอจิกองหนุตีตีบุญมนุษย์กรมวิชีนังศาสนาประวัติศาสตร์บ้านบางแห่งแท้มนุษย์สกจัดสลับนังสำหรับเนตเตยดำใบกาเปียจมเนื้อระบักลุนสังเกตโปจนิจักเกจหรือจมดูศาสนาเซ็งการล้างโดยสาพิกีนี่มื่อเดียวมือเจือแท้เปรี้ยหรือสัจจะเพียบคือแนวคางคลุนหอยเนี่ยได้เหมือนเจือตามคือเชียสตรูได้ตรูแต่กำจัดโดยไล่จำพวกมนุษย์กรมวิชีในโจบายก็มันข้อปิศาสนาได้โดยเชียสมัยสังเกตตรเชียได้จิกาประกวดประจัยคณีระเวียงลัทธิคอมมิวนิสต์นั่งลัทธิประเชียทัปไตยเสรีได้บ้านบังกอไอเมียนสังเกตตำแหน่งหรือฮาวทาบรกซีเวียเจจราเนื้อจมฟันปิภพโลกตีแปรมอายุติถัววิสมภิบนังกากีบสังกัดการปฏิมันแม่นสังเกตเตียงอ้อสแต่การล้างระเวียงประเทศนั่งประเทศนุตีสังเกตซีเวลหรือการบาเบาการล้างเนื้อเปลือกดาลประชาชนในขนมประเทศมุยเราเนื้อการกีบสังกัดการรวมลบเซตมนุษย์คนเงาหรืออายุติถัวเศรษฐกิจจูอังไว้ปีสำนักรัฐาภิบาลหรือเนี่ยการอำนาจเนื้อเป็นการต่อว่าโดยสันติวิธีไหลมีนประสิทธิภาพการเงือบบาบาโดยอาวุธใต้แต่การมีนโดยเฉพาะสังเกตเนื้อแต่มีนระหดดอสับไงปีปลุกเพียบไผ่คลาดไม่จะถ่าในการประกวดประเจงคือจีบในมือในธรรมจิตระบอบมนุษย์นั่งประปอนกรุบกรองปิภพโลกได้ขมิ้นอัญญากันดาลของปูนามวยอายตุบสกัดบันลอยตามีนวิธีได้เฟื่อไอมรุสจิตอาจชบเฟื่อสังเกตหนังคณีบานได้หรือตีการลบบำบัดสังเกตไอ100%ปีพบภายในคือจีกได้สมัยดอทมบำพดระบอบมนุษย์จิตขนมในเจสได้ได้สร้างแต่ธรรมจิตหนังเพียบสมกสมัยระบอบมนุษย์การลบบำบัดสังเกตเตียงสร้างจีเรื่องดัลสเตอร์แต่มันอายเตอรุ่ยก็เป็นแต่ยังปัจจุบันวิธีสร้างขนมการกัดบันทอยหนังตบสกัดมันอ้อยวิการล้างโดยงีสรุปเป็นอยู่ตีเนปรายตุสนาวิตูหนึ่งเนวิจิสันในโจบายบานรกเคยยุนการสำคัญเมื่อจำนวนดัลอาจรุ่นจานมุสจิตเอาเงี้ยจันปีกาสำลับรมกิลที่มุยการเปิงไปเนียบในเศรษฐกิจนี่คือเชียทริสได้เดถาบัสันเจเจิงรกซีจมูกขณีเยื่อนั่งมันวีขณีโดตีในเพื่อได้เศรษฐกิจในประเทศปีหรือจานเปิงไปขณีแต่เวนจมกจางสอัตรมุดเตียงการนอมจันนอมโจลจังหวะพลตกรรมการเฟื่อสังเครียมนั่งเฟื่อไอประเทศครูนไอขาดบางย่างทุนทงอ
ជាឧទាហរណ៍ជាក់ស្ដែងសហភាពអឺរ៉ុបត្រូវបានបង្កើតឡើងក្រោយសង្គ្រាមលោកលើកទី2ដោយចាប់ផ្ដើមពីការធ្វើសមាហរណកម្មធ្យូងថ្មនិងដែកថែបគោលបំណងចម្បងគឺធ្វើឲ្យប្រទេសដូចជាបារាំងនិងអាល្លឺម៉ង់មិនអាចធ្វើសង្គ្រាមនឹងគ្នាបានទៀតទេព្រោះសេដ្ឋកិច្ចពួកគេបានជាប់ពាក់ព័ន្ធគ្នារួចអស់ទៅហើយទី2ការពង្រឹងស្ថាប័ននិងច្បាប់អន្តរជាតិសង្គ្រាមច្រើនតែកើតឡើងនៅពេលដែលគ្មានអាជ្ញាកណ្ដាលការបង្កើតស្ថាប័នកំពូលដូចជាអង្គការសហប្រជាជាតិឬតុលាការយុត្តិធម៌អន្តរជាតិឲ្យយុត្តិធម៌និងមានអំណាចគឺដើម្បីផ្ដល់វេទិកាឲ្យប្រទេសនានាដោះស្រាយវិវាទរបស់ខ្លួនតាមផ្លូវទូតនិងច្បាប់ជាជាងការប្រើអាវុធបើទោះបីជាស្ថាប័នទាំងនេះមិនទាន់ល្អឥតខ្ចោះតែវាបានទប់ស្កាត់ចំនួនតូចតាចជាច្រើនមិនឲ្យរីករាលដាលទៅជាសង្គ្រាមធំទី3ការគ្រប់គ្រងធនធាននិងការកាត់បន្ថយវិសមភាពដោយដែលបានរៀបរាប់ពីខាងដើមការដណ្ដើមធនធានគឺជាដើមចមនៃសង្គ្រាមប្រសិនបើមនុស្សជាតិអាចបង្កើតបច្ចេកវិទ្យាដែលផ្ដល់ថាមពលស្អាតដូចជាថាមពលព្រះអាទិត្យថាមពលនុយក្លេអ៊ែរទឹកស្អាតនិងស្បៀងអាហារគ្រប់គ្រាន់សម្រាប់មនុស្សគ្រប់គ្នានោះហេតុផលនៃការវាយប្រហារគ្នាដើម្បីដណ្ដើមទឹកដីនិងរ៉ែនឹងត្រូវកាត់បន្ថយយ៉ាងខ្លាំងទី4ការអប់រំនិងការលុបបំបាត់ជាតិនិយមជ្រុលការអប់រំឲ្យប្រជាពលរដ្ឋមានការគិតពិចារណាបែប critical thinking និងមានការយល់ចិត្តឆ្លងកាត់ព្រំដែនវប្បធម៌គឺជាវ៉ាក់សាំងប្រឆាំងនឹងសង្គ្រាមនៅពេលដែលប្រជាជនមិនងាយរងគ្រោះដោយសារការឃោសនាអូសទាញរបស់អ្នកនយោបាយដែលប្រើប្រាស់កំហឹងនិងជាតិនិយមជ្រុលនោះមេដឹកនាំក៏មិនអាចកែនទ័ពទៅច្បាំងបានដោយងាយនោះដែរទី5ទ្រឹស្ដីសន្តិភាពប្រជាធិបតេយ្យអ្នកវិទ្យាសាស្ត្រនយោបាយសង្កេតឃើញថាប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យពេញលេញស្ទើរតែមិនដែលធ្វើសង្គ្រាមជាមួយប្រទេសប្រជាធិបតេយ្យដូចគ្នាទាល់តែសោះហេតុផលគឺដោយសារនៅក្នុងប្រទេសប្រជាធិបតេយ្យមេដឹកនាំត្រូវទទួលខុសត្រូវចំពោះប្រជាជនដោយសារប្រជាជនគឺជាអ្នកដែលត្រូវបាត់បង់ជីវិតនិងបង់ពន្ធដើម្បីធ្វើសង្គ្រាមពួកគេនឹងមិនងាយបោះឆ្នោតគាំទ្រមេដឹកនាំណាដែលចូលចិត្តបង្កសង្គ្រាមនោះទេក៏ប៉ុន្តែការពិតដ៏ជូរចត់ក្រៅពីយន្តការខាងលើសន្តិភាពរវាងប្រទេសមហាអំណាចក្នុងរយៈពេលជាង70ឆ្នាំចុងក្រោយនេះក៏កើតចេញពីភាពភ័យខ្លាចផងដែរការមានអាវុធនុយក្លេអ៊ែរបានបង្កើតទ្រឹស្ដីមួយដែលហៅថាការវិនិច្ឆ័យអន្តរាយរួមគ្នា Mutually Assured Destruction ដែលហៅកាត់ថាទ្រឹស្ដី MAD មហាអំណាចមិនហ៊ានវាយគ្នាដោយផ្ទាល់ទេព្រោះដឹងថាបើបាញ់នុយក្លេអ៊ែរដាក់គ្នាគឺស្លាប់ទាំងអស់គ្នានេះគឺជាសន្តិភាពដែលកើតចេញពីការយកកំភ្លើងចង្អុលក្បាលគ្នាទៅវិញទៅមកតើអាវុធនុយក្លេអ៊ែរពិតជាបានជួយទប់ស្កាត់មិនឲ្យមានសង្គ្រាមលោកលើកទី3មែនដែរឬទេនេះគឺជាការពិតដ៏គួរឲ្យអស់សំណើចនិងគួរឲ្យខ្លាចបំផុតមួយនៅក្នុងប្រវត្តិសាស្ត្រនយោបាយពិភពលោកអាវុធដែលសាហាវបំផុតដែលមនុស្សធ្លាប់បានបង្កើតបែរជាខ្លាចជាឧបករណ៍ដែលរក្សាសន្តិភាពរវាងមហាអំណាចទៅវិញតើមានន័យបែបណាអ្នកប្រវត្តិសាស្ត្រនិងអ្នកវិទ្យាសាស្ត្រនយោបាយភាគច្រើនបានឯកភាពគ្នាថាអាវុធនុយក្លេអ៊ែរពិតជាកត្តាចម្បងបំផុតដែលបានទប់ស្កាត់មិនឲ្យសហរដ្ឋអាមេរិកនិងសហភាពសូវៀតដែលបច្ចុប្បន្នគឺជារុស្ស៊ីផ្ទុះសង្គ្រាមលោកលើកទី3មែនតាមរយៈទ្រឹស្ដីមួយដែលហៅថា MAD តើអ្វីទៅជាទ្រឹស្ដី MAD មកពីពាក្យពេញថា Mutually Assured Destruction ដែលប្រែថាការធានានៅការវិនិច្ឆ័យអន្តរាយរួមគ្នាទ្រឹស្ដីនេះមានគោលការណ៍សាមញ្ញមួយគឺប្រសិនបើប្រទេសកប្រើអាវុធនុយក្លេអ៊ែរបាញ់ប្រហារទៅលើប្រទេសខនោះប្រទេសខនឹងបាញ់តបវិញដោយអាវុធនុយក្លេអ៊ែរដូចគ្នាដែលលទ្ធផលចុងក្រោយគឺប្រជាជាតិទាំងពីរនឹងត្រូវរលាយសាបសូន្យចេញពីផែនទីពិភពលោកទាំងសងខាងពេលដែលគ្មានអ្នកណាអាចឈ្នះសង្គ្រាមក៏ក្លាយជារឿងដែលមិនសមហេតុផលដើម្បីឲ្យទ្រឹស្ដី MAD អាចធ្វើឲ្យសត្រូវខ្លាចញញើតបានលុះត្រាតែប្រទេសមួយមានអ្វីដែលគេហៅថាសមត្ថភាពវាយបកត្រឡប់វិញនេះគឺមានន័យថាប្រទេសនោះត្រូវតែមានសមត្ថភាពអាចការពារគ្រាប់បែកនុយក្លេអ៊ែរមួយចំនួនរបស់ខ្លួនឲ្យនៅសេសសល់បើទោះបីជាត្រូវសត្រូវបាញ់កំទេចមុនដោយការវាយប្រហារទី1 First Strike យ៉ាងធ្ងន់ធ្ងរក៏ដោយដើម្បីសម្រេចរឿងនេះបានមហាអំណាចបានលាក់អាវុធរបស់ខ្លួននៅកន្លែង3ផ្សេងៗគ្នាទី1ឃ្លាំងក្រោមដីបាញ់ចេញពីមូលដ្ឋានលើដីគោកទី2យន្តហោះទម្លាក់គ្រាប់បែកហោះហើរត្រៀមជាស្រេចនៅលើអាកាសនិងទី3នាវាមួយទឹកនុយក្លេអ៊ែរលាក់ខ្លួនយ៉ាងស្ងៀមស្ងាត់នៅបាតសមុទ្រប្រសិនបើសត្រូវវាយប្រហារកំទេចទីតាំងនៅលើដីគោកអស់ក៏នាវាមួយទឹកដែលកំពុងលាក់ខ្លួននៅក្រោមបាតសមុទ្រ
នៅតែអាចបាញ់មីស៊ីលសងសឹកកំទេចប្រទេសសត្រូវវិញបានដែរការដឹងច្បាស់ថាខ្លួនឯងច្បាស់ជារលាយបើហ៊ានបាញ់គេមុននេះហើយដែលជាកត្តាទប់ស្កាត់ទ្រឹស្ដីនេះបានផ្លាស់ប្ដូររបៀបដែលមហាអំណាចប្រកួតប្រជែងគ្នាទាំងស្រុងកាលពីមុនមេដឹកនាំធ្វើសង្គ្រាមព្រោះគិតថាអាចឈ្នះនិងចំណេញបានទឹកដីក៏ប៉ុន្តែជាមួយអាវុធនុយក្លេអ៊ែរគ្មានអ្នកណាឈ្នះទេដូច្នេះការប្រជុំមុខដាក់គ្នាដោយផ្ទាល់រវាងមហាអំណាចត្រូវបានបញ្ឈប់យ៉ាងណាក៏ដោយសារសហរដ្ឋអាមេរិកនិងសហភាពសូវៀតមិនហ៊ានច្បាំងគ្នាផ្ទាល់ពួកគេក៏ងាកទៅប្រើវិធីគាំទ្រប្រទេសតូចៗឲ្យវាយគ្នាជំនួសវិញនេះជាមូលហេតុដែលសង្គ្រាមកូរ៉េសង្គ្រាមវៀតណាមនិងសង្គ្រាមអាហ្វហ្គានីស្ថានកើតឡើងដោយមហាអំណាចនៅពីក្រោយខ្នងផ្ដល់អាវុធនិងលុយកាក់ដើម្បីពង្រីកមនោគមវិជ្ជារបស់ខ្លួនដោយមិនចាំបាច់បាញ់គ្នាដោយផ្ទាល់បើទោះបីជា MAD ជួយទប់ស្កាត់សង្គ្រាមលោកក៏ពិតមែនក៏ប៉ុន្តែវាគឺជាសន្តិភាពដែលព្យួរនៅលើសរសៃសក់វានឹងអស់ប្រសិទ្ធភាពភ្លាមៗប្រសិនបើមេដឹកនាំខ្វះវិចារណញ្ញាណ MAD ពឹងផ្អែកទាំងស្រុងលើការសន្មតថាមេដឹកនាំគ្រប់រូបសុទ្ធតែខ្លាចស្លាប់ក៏ប៉ុន្តែបើសិនជាអាវុធនេះធ្លាក់ទៅក្នុងដៃមេដឹកនាំដែលមិនខ្វល់ពីការរលាយប្រទេសខ្លួនឯងនោះទ្រឹស្ដីនេះនឹងបរាជ័យទាំងស្រុងជារួមមកវិញសង្គ្រាមមិនមែនជារឿងដែលកើតឡើងដោយចៃដន្យនោះទេប៉ុន្តែវាបណ្ដាលមកពីកត្តាដ៏ចាក់ស្រេះជាច្រើនដូចជាការប្រកួតប្រជែងដណ្ដើមធនធាននិងសេដ្ឋកិច្ចមហិច្ឆតាចង់បានអំណាចនិងទឹកដីការប៉ះទង្គិចខាងមនោគមវិជ្ជានិងសាសនាភាពភ័យខ្លាចរដ្ឋជិតខាងគំនិតជាតិនិយមជ្រុលនិងសភាវគតិរបស់មនុស្សដូច្នេះការលុបបំបាត់សង្គ្រាមឲ្យអស់ 100% ពីផែនដីគឺជាក្តីស្រមៃដ៏ធំបំផុតរបស់មនុស្សជាតិ